សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការងារអង្គរគ្រីមយើងបានចុះមកកន្លែងចិញ្ចឹមសត្វរបស់កសិករនៅក្នុងស្រុកបរិបោនៅខេត្តកំពង់ឆ្នាំងនេះគឺជាទឹកធៀបជាក់ស្ដែងដែលជាកសិដ្ឋានចិញ្ចឹមជ្រូករបស់បងប្អូនកសិករនៅក្នុងស្រុកបរិបោអ្វីដែលជាការកត់សម្គាល់នៅក្នុងកសិដ្ឋានដែលគាត់ចិញ្ចឹមនេះគាត់បានផលិតចំណីដោយខ្លួនឯងដើម្បីឲ្យជ្រូកគាត់ស៊ីហើយការផលិតចំណីដោយខ្លួនឯងនេះគឺជួយគាត់ចំណេញបានប្រហែលជា30ទៅ 40% តាមអ្វីដែលគាត់បានផ្ដល់ជាព័ត៌មានមកដល់ពួកយើងនេះគឺជាស្ថានភាពជាក់ស្ដែងដែលជ្រូករបស់គាត់ដែលឲ្យស៊ីចំណីដោយខ្លួនឯងមើលឃើញថាមានសភាពការលូតលាស់គឺល្អហើយមានផែនសាច់ល្អផងដែរនេះជាស្ថានភាពជាក់ស្ដែងនេះគឺជាមត្រងទៀតដែលជ្រូកគាត់ហើយស៊ីចំណីតែខ្លួនឯងដែរនេះមួយទៀតគឺជាកូនជ្រូកដែលគាត់ឲ្យស៊ីចំណីតែខ្លួនឯងដែរសូមបញ្ជាក់ថាក្រៅពីការផលិតចំណីដោយខ្លួនឯងក្រុមហ៊ុនអង្គរគ្រឿងគឺយើងបានជួយគ្រប់គ្រងនៅក្នុងការប្រមូលទិញជ្រូកពីកសិករដែលគាត់ចិញ្ចឹមជ្រូកដោយខ្លួនឯងជាពិសេសគឺគាត់បានអនុវត្តនៅស្តង់ដារសុវត្ថិភាពនឹងការផលិតចំណីដោយសត្វដោយខ្លួនឯងដើម្បីជាការជួយគ្រប់គ្រងទីផ្សាររបស់គាត់ពីព្រោះការចិញ្ចឹមសត្វរបស់បងប្អូនជាពិសេសនៅពេលដែលជ្រូកចាក់ថ្លៃគឺគាត់ជួបប្រទះនឹងបញ្ហាទីផ្សារមែនទែនដូច្នេះអ្វីដែលយើងជួយគ្រប់គ្រងគាត់គឺទាំងបច្ចេកទេសនៃការផលិតចំណីទាំងបច្ចេកទេសនៃការចិញ្ចឹមដូចជាទាំងការជួយគ្រប់គ្រងទីផ្សាររបស់គាត់អញ្ចឹងបើសិនជាមានពុកម៉ែពួកមីងបងប្អូនដែលគាត់ចង់សហការជាមួយនឹងអង្គរគ្រីនគឺយើងអាចតាក់ទងបានជាមួយនឹងក្រុមការងារអង្គរគ្រីនដែលមានទូរស័ព្ទលេខគឺ016 627 333